ខ្ញុំបាទសូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានព័ត៌មានរបស់តារានៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានបាទវិលត្រឡប់មកជួបគ្នាសាជាថ្មីសូមស្វាគមន៍ជាមួយនឹងព័ត៌មានដែលមានចំណងជើងថាញាក់សាច់មិនដឹងអស់ប៉ុន្មានទេដេនីខ្វាន់ទៅផ្សងវីឡាឈើរួចស្រាប់តែបង្ហាញម៉ូតវីឡាថ្មដ៏ធំស្កឹមស្កៃទៀតបច្ចុប្បន្ននេះជីវិតដ៏ហៃសូរបស់តារាស្រីកញ្ញាដេនីខ្វាន់ត្រូវបានមហាជនជាច្រើនមានការចាប់អារម្មណ៍និងពេញចិត្តសរសើរគ្រប់គ្នាក្រោយការប្រឹងប្រែងទាំងយប់ទាំងថ្ងៃរបស់នាងធ្វើឲ្យជីវិតកាន់តែប្រសើរឡើងមានផ្ទះធំធំរស់នៅប្រាស់ប្រាស់សុទ្ធតែរបស់ថ្លៃថ្លៃជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះតារាស្រីរូបនេះបានធ្វើការបង្ហាញជាមួយនឹងវីដេអូជាមួយនឹងទិដ្ឋភាពទាំងស្រុងនៅក្នុងផ្ទះរបស់នាងនៅខេត្តដែលធ្វើការសាងសង់បានស្ទើរ 100% ទៅហើយតែពិតជាធំហើយស្អាតខ្លាំងមែនទែនដោយក្នុងនោះនាងបានធ្វើការរៀបចំធ្វើផ្ទះនេះឡើងពិតជាប្រណិតខ្លាំងជាមួយនឹងក្បាច់រចនាធ្វើពីឈើសុទ្ធពេញមួយទូផ្ទះតែម្ដងគូឲ្យចង់រស់នៅស្របពេលដែលមានការចំណាយក៏មិនចេះតិចទៅលើគ្រឿងសង្ហារឹមផ្សេងៗជាពិសេសពេលនេះផ្ទះមួយនោះបានហើយស្ទឹងតែ 100% ផងដែរនៅពេលនាងបានបង្ហាញរូបថតមួយចំនួននៅក្នុងបណ្ដាញសង្គម Facebook ហើយនាងក៏បានធ្វើការបើកបង្ហាញជាមួយនឹងផ្ទះនៅក្នុងក្រីស្រមៃរបស់ខ្លួនមួយទៀតដែលជាផ្ទះថ្មត្រៀមនឹងធ្វើនៅថ្ងៃខាងមុខនេះផងដែរបាទអស់លោកអ្នកនាងកញ្ញានិងប្រិមិត្តគឺព័ត៌មាននេះគឺពាក់ព័ន្ធនឹងអ្នកនាងដេនីខ្វាន់ដែលនាងបានបង្ហាញពីផ្ទះវីឡាដ៏ស្កឹមស្កៃរបស់នាងបាទដែលទើបតែធ្វើរួចបាទបាទចំពោះព័ត៌មានមួយទៀតគឺពាក់ព័ន្ធនឹងលោកព្រះយាបាទស្អាតណាស់ហើយចិត្តល្អទៀតឃើញបងបងសមាជិកតាមផ្លូវឡារីយ៉ាជូនថាវិការមួយចំនួនធ្វើឲ្យអ្នកគ្រប់គ្រងពេញចិត្តជាខ្លាំងហើយសរសើរប្រិមិត្តជាច្រើនពិតជាស្គាល់ច្បាស់ចិត្តជាមិនខានឡារីយ៉ាជាតារាស្រីបាទសំទោសគឺជាស្ត្រីម្នាក់ដែលមានរូបសម្រស់ស្រស់ស្អាតនិងជាអ្នកលក់ផលិតផលតាម Facebook ដ៏ល្បីល្បាញផងដែរកំពុងទទួលបាននូវការចាប់អារម្មណ៍និងគាំទ្រយ៉ាងខ្លាំងពីសំណាក់មហាជនស្ត្រីរូបនេះមិនត្រឹមជាអ្នកជោគជ័យលើមុខជំនួញប៉ុណ្ណោះទេក៏ជាមនុស្សម្នាក់ដែលមានចិត្តសប្បុរសធម៌ផងដែរតាមរយៈសកម្មភាពកាលពីពេលកន្លងទៅចំណែកនៅមុននេះបន្តិចនាថ្ងៃទី10ខែឧសភាឆ្នាំ2020នេះឡាហ្វ្រីយ៉ាបានជួបបងបងសមាជិកតាមផ្លូវក៏បានជូនថាវិការមួយចំនួនផងដែររីយ៉ាបានបញ្ជាក់សារខ្លីមួយក្នុង Facebook របស់ខ្លួនថាចែករំលែកដល់បងបងសមាជិកគ្រាន់តែជាការលើកទឹកចិត្តបន្តិចបន្តួចពីរូបនាងឡាហ្វ្រីយ៉ាក្រោយពីឃើញបែបនេះធ្វើឲ្យអ្នកគ្រប់គ្នាសរសើរថាចិត្តល្អណាស់បងបានបនច្រើនណាស់ចែស្អាតហើយចិត្តល្អទៀតបងស្រីព្រមទាំងនៅមានពាក្យសរសើរជាច្រើនទៀតចំពោះទឹកចិត្តដ៏ប្រពៃនេះបាទអស់លោកអ្នកនាងកញ្ញានេះគឺជាទឹកចិត្តដ៏ប្រពៃរបស់អ្នកនាងឡាហ្វ្រីយ៉ាបាទចំពោះបងបងសមាជិកបាទព័ត៌មានដែលខ្ញុំបានលើកយកមកនេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការទស្សនាបាទសម្រាប់ពេលនេះខ្ញុំបានសូមអរគុណនិងសូមគោរពលា